ហេតុអ្វីរុស្ស៊ីសម្រុកជម្លៀសប្រជាជនស៊ីវិលចេញពីទីក្រុងខឺសុនភាគខាងត្បូងអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីលោកវីឡាឌីមៀពូទីនបានអំពាវនាវឲ្យគេជម្លៀសប្រជាជនស៊ីវិលចេញពីខឺសុនទីក្រុងអ៊ុយក្រែនដែលរុស្ស៊ីទើបកាត់យកមកធ្វើដែនដីរបស់ខ្លួនកាលពីខែតុលាពីអំពាវនាវរបស់លោកពូទីនធ្វើឡើងនៅពេលលោកជួបសំណេះសំណាលជាមួយយុវជនស្ម័គ្រចិត្តរុស្ស៊ីក្នុងទិវារំលឹកខួបរួមរំជាតិនៅទីក្រុងម
រុស្ស៊ីធ្លាប់ផ្ដាំជំរាបប្រជាជនចេញពីទីក្រុងខឺសិនម្ដងហើយកាលពីខែតុលាការជំរាបជាលើកទី2បានចាប់ផ្ដើមនៅថ្ងៃអង្គារសប្ដាហ៍នេះគឺនៅថ្ងៃទី1ខែវិច្ឆិកានៅចំពោះមុខយុវជនស្ម័គ្រចិត្តរុស្ស៊ីប្រមាណ20នាក់ដែលចូលរួមដាប់ការនៅស្ដុកវីរៈរបស់រុស្ស៊ីនៅក្នុងទីក្រុងមូស្គូលោកពូទីនបាននិយាយប្រាប់ឲ្យគេជំរាបប្រជាជនស៊ីវិលចេញពីតំបន់កាន់កាប់ខឺសិននៅភាគខាងត្បូងអ៊ុយក្រែន សម្រាប់លោកពូទីនប្រជាជនស៊ីវិលដែលរស់នៅទីក្រុងខឺសិនគួរតែចាកចេញពីតំបន់ប្រយុទ្ធគ្នាដល់គ្រោះថ្នាក់ប្រជាជនស៊ីវិលមិនត្រូវរងគ្រោះឈឺចាប់ដោយសារតែការទម្លាក់គ្រាប់ដែលជាលទ្ធផលនៃការប្រយុទ្ធគ្នានៃគូបដិបក្ខនោះទេនៅថ្ងៃសុក្រមិនកងតរុស៊ីបានអះអាងថាគេបានជម្លៀសប្រជាជនស៊ីវិលប្រមាណ5000នាក់ចេញពីខឺសិននៅក្នុងមួយថ្ងៃ ប្រជាជនស៊ីវិលហើយនឹងមជ្ឈបាយធ្វើដំណើរដូចជារថយន្តហើយនឹងកាមីយ៉ុងគឺត្រូវបានគេជំលះដឹកជញ្ជូនយកទៅដាក់នៅភៀកខាងកើតទន្លេឌីភូដែលហូរកាត់ទីក្រុងខូសិនហើយដែលកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីប្រឈមទៅនឹងការវាយប្រហារកាន់តែខ្លាំងរបស់កងទ័ពអ៊ុយក្រែននៅប្រមាណសប្តាហ៍មុននេះអភិបាលរងក្រុងខូសិនដែលលើកបន្ទុកដោយកងទ័ពរុស្ស៊ីបានបង្ហោះផ្សាយសារវីដេអូដែលបានអំពាវនាវឲ
ទីក្រុងខូសិនដែលធ្លាក់ក្រោមការកាន់កាប់របស់កងទ័ពរុស្ស៊ីតាំងតែពីដំបូងទីនៃសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនគឺធ្លាប់មានប្រជាជនរស់នៅជិត 3សែនអ្នកក៏ប៉ុន្តែដោយសារតែការរត់ភៀសខ្លួនរបស់មនុស្សប្រុសដែលមិនចង់ជាប់កំណានយោធារបស់រុស្ស៊ីខូសិនគឺមានសម្បូររស់នៅតែមនុស្សស្រីកុមារហើយនិងមនុស្សចាស់ នៅថ្ងៃប្រហ័សអភិបាលរងក្រុងខូសិនដារុស៊ីលើកបន្ទប់បាននិយាយថាបន្ទាប់ពីប្រជាជនត្រូវជម្លៀសចេញអស់ពីទីក្រុងកងទ័ពរុស្ស៊ីក៏ប្រហែលជានឹងដកខ្លួនថយចេញដែរដើម្បីទុកឲ្យកងទ័ពអ៊ុយក្រែនចូលកាន់កាប់វិញការជម្លៀសប្រជាជនស៊ីវិលចេញពីទីក្រុងខូសិនគឺប្រៀបដូចជាការសម្រាលបន្ទុកមួយដ៏ខ្លាំងសម្រាប់កងទ័ពអ៊ុយក្រែនដែលធ្លាប់តែប្រុងប្រយ័ត្នមិនបានសន្ទុកខ្លាំងទៅលើទីក្រុងដើម្បីជៀសវាងការ
ចូលកាន់កាប់ទីក្រុងខូសិនដល់ស្រួលយ៉ាងដូចនេះគឺបានធ្វើឲ្យគេចោទសួរពីយុទ្ធសាស្ត្ររបស់រុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនតើរុស្ស៊ីពិតជាបាក់កម្លាំងទ័ពចាញ់អ៊ុយក្រែនឬមួយក៏រុស្ស៊ីកំពុងតែអូសទាញកងទ័ពអ៊ុយក្រែនឲ្យចូលទៅក្នុងអន្តរបស់ខ្លួនតើអ្វីទៅជាអន្តរដែលរុស្ស៊ីប្រើនៅពេលដែលកងទ័ពអ៊ុយក្រែនចូលទៅដល់ទីក្រុងខូសិនដែលគ្មានប្រជាជនស៊ីវិលហើយនិងគ្មាន